ចាសសូមគោរពនឹងជំរាបសួរប្រិយមិត្តរទេសនិកជនជាទីគោរពនឹងជាទីមេត្រីស្វាគមន៍លោកនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តចារិកក៏អ៊ីញូមានបណ្ដាញទទួលព័ត៌មានប៊ីធីវីនៅថ្ងៃនេះទេសនិកជនជួបជាមួយនឹងនាងខ្ញុំអេលីសានៅមកជម្រាបជូនរឿងរ៉ាវតាក់ទងទៅនឹងសិល្បករសិល្បការនីទាំងជាតិនិងអន្តរជាតិអ្វីដែលពិសេសក៏យើងមាននឹងការជម្រាបជូននៅបទជម្រាបនេះអ្នកចោតចំណាត់ថ្នាក់នៅក្នុង ទស្សនិកជនសម្រាប់ព័ត៌មានកំសាន្តជាតិជាដំបូងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងកញ្ញាហេងសុនីសៃនៅក្នុងនោះគឺបានជាប់នៅក្នុងពានរង្វាន់ Talent តំណាងកម្ពុជាឈ្នះនៅពានរង្វាន់ Talent នៅក្នុងការប្រកួតបបោះកញ្ញាផែនដី Miss Earth Performer Play នៅលើឆាកអន្តរជាតិ ជាមោទនភាពមួយទៀតហើយសម្រាប់ប្រទេសកម្ពុជាដែលកញ្ញាហេងសុនីសៃជាបេក្ខនារីតំណាងប្រទេសកម្ពុជាចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Earth 2020 ដែលទើបបញ្ចប់ការពីថ្ងៃទី29វិច្ឆិកាកន្លងទៅនេះបើទោះបីជាកញ្ញាហេងសុនីសៃមិនបានស្ថិតនៅក្នុងចំណាត់ថ្នាក់ Top 5 ក៏ដោយក៏បវរកញ្ញាកម្ពុជារូបនេះបានធ្វើឲ្យប្រទេសកម្ពុជាមានមោទនភាពមួយទៀត នោះគឺកញ្ញាបានដណ្ដើមបាននៅពានរង្វាន់ការបញ្ចេញទេពកោសលសម្រាប់ខ្លួនកញ្ញាក៏ដូចជាប្រទេសកម្ពុជាទាំងមូលផងដែរជាស្ដែងការពិពេលថ្មីៗនេះកញ្ញាហេងសុនីសៃក៏បានផ្ដល់បទសម្ភាសន៍មកកាន់ BTV ពីចំណាប់អារម្មណ៍នឹងក្តីរំភើបបន្តពីបានឈ្នះនៅពានរង្វាន់បែបនេះសូមស្ដាប់នៅការលើកឡើងពីកញ្ញាហេងសុនីសៃដូចតទៅជំរាបសួរអូនចា៎ណែនាំជួយទទួលស្នេហ៍ជនបន្តិច ជំរាបសួរទស្សនិកជនទាំងអស់គ្នានាងខ្ញុំឈ្មោះហេងសុនីសៃគឺជាបវរកញ្ញាផែនដីប្រចាំប្រទេសកម្ពុជាឆ្នាំ2020ចា៎កម្មវិធីនេះទៀតសោតដោយសារតែមានជំងឺកូវីដ19បែបនេះគឺត្រូវធ្វើទៅតាមប្រព័ន្ធអនឡាញអញ្ចឹងឥឡូវនេះពួកយើងបានឈ្នះពានរង្វាន់មួយហើយគឺជាពានរង្វាន់បង្ហាញទេពកោសលអញ្ចឹងនាងខ្ញុំមានមោទនភាពមែនតើដែលប្រទេសកម្ពុជាបានទទួលពានរង្វាន់មួយ សូមបញ្ជាក់ដែរថាដោយសារតែបច្ចុប្បន្ននៅទូទាំងសកលលោកកំពុងប្រឈមមុខខ្លាំងនឹងជំងឺកូវីដ-19ទើបការរៀបចំកម្មវិធី Miss Earth 2020 នេះប្រែមកធ្វើជាលក្ខណៈអនឡាញវិញពុំមានការចូលរួមដោយផ្ទាល់ពីសំណាក់បវរកញ្ញាតំណាងប្រទេសផ្សេងនោះទេសូមជម្រាបជូនទស្សនិកជនផងដែរថាសម្រាប់មជ្ឈមណ្ឌល Miss Earth 2020 នេះបានទៅលើបវរកញ្ញាមកពីសហរដ្ឋអាមេរិកនាង Lindsay Coffey ហើយចំណាត់ថ្នាក់លេខ 2 បានទៅលើប្រទេសវេណេស៊ុយអេឡាគឺនាង Stephanie Zerik ចំណាត់ថ្នាក់លេខ 3 គឺបានទៅលើប្រទេសហ្វីលីពីនគឺបវរកញ្ញាឈ្មោះថា Rosenny Alison Bayen ហើយចំណាត់ថ្នាក់លេខ 4 បានទៅលើប្រទេសដាណឺម៉ាគឺនាង Michaela Robinson